ថៅកែហាងម៉ូលីកាជួយឧបត្ថម្ភប្រាក់ចំនួន500ដុល្លារដល់តារាកំសត់លៀងចាន់ឡាដោយសារតែផ្ទុះនឹងការអាណិតពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ទៅលើតារាចម្រៀងកំសត់លៀងចាន់ឡាដែលមានជីវភាពខ្វះខាតក្រលំបាកគ្មានសម្លៀកបំពាក់ស្អាតស្អាតនិងគ្រឿងអលង្ការដូចជាគេសូម្បីតែឡើងឆាកក៏មិនហ៊ានឈរជិតមិត្តរួមក្រុមនោះនៅពេលនេះអតីតតារាចម្រៀងរបស់ផលិតកម្មរ៉ុកគឺកញ្ញាម៉ូលីកាដែលធ្លាប់មានប្រវត្តិកំសត់ដែរនោះបានចេញមុខជួយឧបត្ថម្ភដល់កញ្ញាលៀងចាន់ឡាបេក្ខភាព X Factor Cambodia រដូវកាលទី1នេះនៅទឹកប្រាក់ចំនួន500ដុល្លារដើម្បីសម្រាលដល់ជីវភាពលំបាករបស់តារាចម្រៀងរូបនេះបានខ្លះខ្លះដែរម៉ូលីកាដែលជាម្ចាស់ហាងម៉ូលីកា Cosmic Tech បានថ្លែងសារទៅកាន់លៀងចាន់ឡាថាបងចង់ជួយថវិកាតិចតួច500ដុល្លារសម្រាប់ទុកនៅក្នុងខ្លួនចាយវាយប្រចាំថ្ងៃនិងទុកប្រើទិញរបស់របរចាំបាច់ពេលឡើងច្រៀងប្អូនអាចមកយកនៅហាងបងបានឬលេខទូរស័ព្ទ09321និងការ៉េ7ម៉ូលីកាបានប្រាប់ថាប្រាក់ទាំងនេះគឺជាការលើកទឹកចិត្តដែលនាងចង់ជួយដោយស្មោះទៅលើកញ្ញាលៀងចាន់ឡាព្រោះតែនាងចង់ជួយជំរុញក្តីស្រមៃរបស់បេក្ខភាពរូបនេះដើម្បីឲ្យនាងបានសម្រេចគោលដៅហើយមានលទ្ធភាពជួយក្រុមគ្រួសាររបស់គេនៅថ្ងៃក្រោយនិងនាងមានតែផ្ដល់កម្លាំងចិត្តឲ្យចាន់ឡាប្រឹងប្រែងបន្តទៅទៀតគួររំលឹកផងដែរថាម៉ូលីកាមុននឹងក្លាយទៅជាម្ចាស់ហាងដែលមានទុនរហូតដល់100,000ដុល្លារនេះអតីតតារាចម្រៀងរបស់ផលិតកម្មរ៉ុករូបនេះធ្លាប់បាននិយាយអំពីប្រវត្តិកំសត់ថានាងជាក្មេងកំព្រាដែលរស់នៅជាមួយជីដូនហើយនៅពេលដែលរូបនាងចង់ចូលសិល្បៈត្រូវបានសាច់ញាតិមួយចំនួនរារាំងនិងមើលងាយថាបើនាងចូលសិល្បៈគឺមានតែទៅធ្វើជាសំផឹងទៅទៀតក៏ប៉ុន្តែលោកយាយកំសត់របស់នាងបានអនុញ្ញាតឲ្យរូបនាងចូលលេងសិល្បៈហើយរូបនាងមានឱកាសបានច្រៀងនៅក្នុងផលិតកម្មរ៉ុកនាងច្រៀងបណ្ដើរឆ្លៀតរកស៊ីលក់ជ្រក់ជើងមាន់បណ្ដើរដោយផ្ដោតទៅលើទុនត្រឹមតែ300ដុល្លារតែប៉ុណ្ណោះហើយពេលនេះឈានទៅសម្រាប់បំណងធំតាមរយៈការបើកហាង Cosmic Tech ដែលមានទុនរហូតទៅដល់100,000ដុល្លារម៉ូលីកាបាននិយាយថាជីវិតរបស់យើងត្រូវតែតស៊ូទើបឈានទៅដល់គោលដៅហើយនៅក្នុងនោះនាងជំរុញលើកទឹកចិត្តឲ្យកញ្ញាលៀងចាន់ឡាប្រឹងប្រែងតស៊ូបន្ថែមទៀតនឹងធ្វើឲ្យបានល្អនៅពេលឡើងច្រៀងនៅវគ្គបន្តបន្ទាប់បាននេះគឺជាទឹកចិត្តរបស់បាម៉ូលីកាដែលជាម្ចាស់ហាងហើយរូបគេក៏ធ្លាប់ជាអតីតតារាចម្រៀងមកពីក្រុមគ្រួសារដែលខ្វះខាតខ្លាំងដូចគ្នាទើបបានជាយល់អារម្មណ៍មួយនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសម្ដេចទាំងធ្វើឧបត្ថម្ភថវិកានិងចេញថ្លៃព្យាបាលឲ្យអន្តតស៊ីដោយសារទ្រាំនឹងស្ថានភាពជំងឺដ៏ធ្ងន់ធ្ងរមិនបានសង្ឃតាក់ស៊ីបានលាចាកសខាបត់ភ្លាមភ្លាមត្រូវបានក្រុមគ្រួសារនាំយកទៅសង្គ្រោះបន្ទាន់នៅក្នុងមន្ទីរពេទ្យព្រះកុសមៈហើយនៅក្នុងពេលនេះស្ថានភាពរបស់អន្តតតាក់ស៊ីក៏បានធូរស្រាលផងដែរបន្ទាប់ពីបានឃើញអំពីភាពលំបាករបស់អន្តតតាក់ស៊ីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតពុនរនីហ៊ុនសែនបានឧបត្ថម្ភថវិកាចំនួន2លានរៀលនិងចេញថ្លៃព្យាបាលទាំងស្រុងនៅក្នុងមន្ទីរពេទ្យដើម្បីសម្រួលដល់គ្រួសាររបស់នាយតាក់ស៊ីលោកហេងឡុងប្រធានសមាគមអ្នកសិល្បៈបានបង្ហោះសារថា
សូមគោរពថ្លែងអំណរគុណដល់សម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលបានឧបត្ថម្ភប្រាក់ចំនួន2លានរៀលនិងថ្លៃព្យាបាលនៅក្នុងមន្ទីរពេទ្យព្រះកុសុមៈដល់អន្តតស៊ីតាមរយៈមូលនិធិសិល្បៈចាស់ជរាសមាគមសិល្បករខ្មែរបួងសួងដល់វត្ថុស័ក្តិសិទ្ធិតាមជួយថែរក្សាសម្តេចទាំងពីរនិងសប្បុរសជនទាំងអស់ឲ្យមានសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រញ្ញាជាងវ័យអាយុយឺនយូរដើម្បីដឹកនាំកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនថ្កុំថ្កើងរុងរឿងតទៅមុខទៀតគូបញ្ជាក់ផងដែរថាអតតស៊ីបានធូរស្បើយពីជំងឺរួចចាក់ចេញពីមន្ទីរពេទ្យហើយកាលពីវេលាថ្ងៃនេះហើយក្រុមគ្រួសារបានដឹកអតតស៊ីទៅព្យាបាលនិងថែរក្សាសុខភាពនៅឯកែអាឋានបាននេះគឺស្ថានភាពចុងក្រោយរបស់តារាកំប្លែងតាក់ស៊ីដែលទើបនឹងបានបាសឹកចេញពីវិស័យពុទ្ធសាសនាដោយនៅពេលនេះគឺស្ថានភាពជំងឺបានធូរស្បើយបន្តិចបន្ទាប់ពីដឹកទៅសង្គ្រោះបន្ទាន់ភ្លាមៗក្រោយពេលបាសឹករួចបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តអង្គនេះបានបញ្ជាក់ថាស្រឡាញ់ចម្រៀងស្មើទៅនឹងតៃខ្វាន់ដូតារាចម្រៀងវ័យក្មេងកញ្ញាអង្គនេះអតីតបេក្ខភាពនៅក្នុងកម្មវិធីកម្ពុជាតារាចម្រៀងរបស់ PNN នៅមិនទាន់មានផលិតកម្មជ្រកកោននោះទេដោយរក្សាគោលការណ៍ជាអ្នកចម្រៀងឯករាជ្យធ្វើបទចម្រៀងដោយខ្លួនឯងចេញទៅតាមផេកផ្ទាល់ខ្លួននិងតាមរយៈ YouTube ជាច្រើនបទមកហើយយ៉ាងណាកញ្ញានីនិចបានអះអាងថានាងមិនមែនរក្សាគោលការណ៍មិនចូលផលិតកម្មណាមួយរហូតនោះទេគឺធ្វើទៅតាមពេលវេលាបើមានផលិតកម្មណាគេមានលក្ខណៈល្អនាងនឹងពិចារណាចូលច្រៀងនៅពេលដែលមានពេលវេលាសមស្របមកដល់អង្គនីនិចបានមានវិចារថាខ្ញុំនៅមិនទាន់មានផលិតកម្មណាមួយច្រៀងនោះទេគឺបទចម្រៀងដែលខ្ញុំយកមកច្រៀងនៅលើឆាកនេះពេលកន្លងមកភាគច្រើនជាបទចម្រៀងខ្លួនឯងដែលចំណាយលុយធ្វើដោយខ្លួនឯងនិយាយទៅកន្លងមកខ្ញុំធ្វើជាអ្នកចម្រៀងឯករាជ្យទើបមិនចង់ចូលច្រៀងនៅក្នុងផលិតកម្មណាហ្នឹងក៏ប៉ុន្តែឥឡូវមិនមែនថាយើងមិនចូលច្រៀងនៅក្នុងផលិតកម្មណារហូតនោះទេគឺយើងធ្វើទៅតាមពេលវេលាបើផលិតកម្មណាគេមានលក្ខណៈល្អខ្ញុំនឹងចូលក្រៅពីតារាចម្រៀងនៅតាមបណ្ដាឆាកតន្ត្រីនិងជាតារាចម្រៀងប្រចាំអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជានៃការិយាល័យសិល្បៈសម័យរយៈពេល2ឆ្នាំមកនេះអង្គនីនិចក៏ជាកីឡាករតៃក្វាន់ដូម្នាក់ផងដែរធ្លាប់ចូលរួមប្រកួតថ្នាក់ជាតិនៅពហុកីឡាឋានជាតិអូឡាំពិកកាលពីឆ្នាំ2018ដោយទទួលបានពានដល់ទៅ3ថែមទៀតផងនៅក្នុងនោះមានមេដាយសំរឹទ្ធប្រាក់នឹងមាសឆ្លើយតបទៅនឹងសំណួរថាតើរវាងអាជីពចម្រៀងនិងជាកីឡាករតៃក្វាន់ដូតើកញ្ញានីនិចស្រឡាញ់មួយណាជាងនោះស្រីនិចបានថ្លែងថានាងស្រឡាញ់ទាំងពីរតែម្ដងតារាវ័យក្មេងរូបនេះបានអះអាងថាអាជីពចម្រៀងជាគោបំណងដែលខ្ញុំស្រឡាញ់តាំងតែពីតូចតូចម្ល៉េះឥឡូវខ្ញុំជាតារាចម្រៀងប្រចាំអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជានៃការិយាល័យសិល្បៈហើយខ្ញុំច្រៀងបទថ្នាក់ជាតិបានមួយចំនួនហើយខ្ញុំពេញចិត្តខ្លាំងណាស់ចំពោះទូនីតិនេះជាអ្នកចម្រៀងនៅទីនោះដោយឡែកតៃខ្វាន់ដូវិញខ្ញុំក៏ស្រឡាញ់ខ្លាំងដែរព្រោះវាធ្វើឲ្យយើងមានសុខភាពល្អហាត់ទៅស្រកគីឡូតាមដែលយើងចង់បាន
ខ្ញុំនឹងបន្តទាំងអាជីពចម្រៀងនិងតៃក្វាន់ដូដូចតទៅទៀតព្រោះនៅពេលនេះខ្ញុំស្រឡាញ់វាមិនអាចបោះបង់ចោលមួយណាបានឡើយដែលឡែកតកតងទៅនឹងគូស្នេហ៍វិញកញ្ញានីនិចអាយុ24ឆ្នាំបានអះអាងថានាងនឹងមិនទាន់មានម្ចាស់បេះដូងទេខណៈពេលកន្លងមកគេឃើញឪពុកម្ដាយតាមការពៀននាងគ្រប់ពេលវេលាតែម្ដងបាទនេះគឺជាការលើកឡើងរបស់នីនិចដែលបានបញ្ជាក់ថាទាំងកីឡាករតៃក្វាន់ដូនិងជាអ្នកចម្រៀងគឺមិនអាចបោះបង់ចោលមួយណាបានឡើយក៏ប៉ុន្តែទោះត្រង់ថានៅពេលនេះមិនទាន់ក្លាយទៅជាតារាចម្រៀងក្នុងផលិតកម្មដោយសារតែពុំទាន់មានផលិតកម្មណាមួយតាក់ទងមកកាន់នាងដែលនាងមើលទៅហាក់បីដូចជាបាទធ្វើឲ្យរូបនាងចង់ក្លាយជាតារាចម្រៀងឯករាជ្យដដែលបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តស្រីស្រស់ខុនច័ន្ទម៉ូណាបាននិយាយថាបេះដូងនៅពេលនេះគឺទំនេរក្រោយពេលចែកផ្លូវជាមួយនឹងសង្សារចាស់អតីត Fresh Seeker លេខ5កាលពីឆ្នាំ2013ខុនច័ន្ទម៉ូណាបានឲ្យដឹងថានៅពេលនេះបេះដូងរបស់នាងនៅមិនទាន់មានម្ចាស់ថ្នាក់ថ្នមនៅឡើយទេក្រោយពេលដែលរូបនាងបានចែកផ្លូវគ្នាជាមួយនឹងសង្សារចាស់លោកសេងរតនៈព្រោះតែរកអ្នកថ្មីមិនបានចេះតែមិនត្រូវចិត្តយ៉ាងណាម៉ូណាបាននិយាយថាមានគេតាមស្រឡាញ់ច្រើនទាំងក្នុងនិងក្រៅស្រុករួមទាំងអ្នកធំមួយចំនួនទៀតផងដែរក៏ប៉ុន្តែស្រីស្រស់ម៉ូណាបាននិយាយថាទំនាក់ទំនងរវាងនាងនិងអតីតសង្សារគឺប្រែមកជារាប់អានគ្នាធម្មតាមិនមានពាក់មុខយៈដាក់គ្នាឡើយខុនច័ន្ទម៉ូណាបានមានវិចារថាតាំងតែពីខ្ញុំបែកជាមួយនឹងសង្សារមកពួកយើងជួបគ្នារាប់អានគ្នាធម្មតាតើมันមានសត្រូវនឹងគ្នានោះទេខ្ញុំមានអ្នកតាមស្រឡាញ់ច្រើនដែរទាំងក្នុងនិងក្រៅស្រុកហើយអ្នកធំក៏មានដែរក៏ប៉ុន្តែឥឡូវហ្នឹងអាចនិយាយបានថាខ្ញុំនៅទំនេរទេអត់ទាន់មានអ្នកថ្មីអ្នកស្រឡាញ់យើងសុទ្ធតែមិនទាន់ច្បាស់លាស់សម្រាប់ខ្ញុំមិនមែនស្រឡាញ់តែប្រុសក្មេងទេគឺសំខាន់បរោះនោះស្រឡាញ់ខ្ញុំស្មោះនិងស្រឡាញ់គ្រួសារខ្ញុំដែរអាហ្នឹងខ្ញុំអាចទទួលយកបានហើយក្រោយពេលចែកផ្លូវជាមួយនឹងសង្សារខុនច័ន្ទម៉ូណាទៅណាតែម្នាក់ឯងដែលខុសពីមុនដែលរូបនាងមិនដើរគ្នាយ៉ាងត្រសងជាមួយនឹងអតីត Freshy Boy លេខ1លោកសេងរតនៈម៉ូណាបាននិយាយថានៅពេលនេះអាជីពភាពយន្តរបស់នាងថតបាន10រឿងមកហើយតែនៅថ្ងៃខាងមុខនាងចង់មានមុខរបរថ្មីមួយក្រៅសិល្បៈក៏ប៉ុន្តែមិនបោះបង់ចោលការសម្ដែងនោះទេព្រោះរូបនាងស្រឡាញ់សិល្បៈតាំងតែពីតូចមកម្ល៉េះនាងបាននិយាយថាសម្រាប់ឆ្នាំ2019នេះក្រៅពីថតរឿងឲ្យទូរទស្សន៍ប៉ុលលេខ5រឿងមិត្តឬជានិងរឿងអន្តៈស្នេហ៍នេះនាងក៏បានថតខ្សែភាពយន្តឲ្យប៉ុស្តិ៍បាយ័ននិងប៉ុស្តិ៍ហងមាសផងដែរដែលត្រៀមនឹងចេញឆាប់ៗនេះហើយក៏ប៉ុន្តែរឿងរ៉ាវស្នេហាថ្មីវិញច័ន្ទម៉ូណាបានវិចារថាឆ្នាំនេះនាងទើបនឹងមានអាយុ23ឆ្នាំអញ្ចឹងគឺមិនប្រញាប់អន្តះសារោគអ្នកថ្មីភ្លាមៗនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News